បាញ់មិញអ្នកបានសិក្សារួចរាល់មកហើយនៅ take មួយចំនួនដែលយើងបានអនុវត្តអំបញ្ញមិញដូច្នេះយើងចាប់ផ្ដើមបន្តអ្វីនៅក្នុងមេរៀនទី3នេះទៀតបន្តទៀតគឺ slide បន្ទាប់មកដល់ត្រង់នេះគឺយើងត្រូវសិក្សាអំពី take និង attribute តើ take គឺជាអ្វី attribute គឺជាអ្វីអូខេអ្នកសុំក្រឡេកមើលមួយបន្ទាត់នេះ take នេះគឺគេហៅថា take font attribute វាគឺនៅខាងក្នុងនេះអវរាល់សញ្ញាទូជាងបន្ទាប់មកគឺអក្សរអ្វីទាំងអស់ហ្នឹងនៅជាប់ខាងសញ្ញាហ្នឹងគឺគេឲ្យហៅថា take ដូចជានេះមានន័យថាគេហៅថា take font បន្ទាប់ពីនេះអ្នកនឹងឃើញនៅចន្លោះសញ្ញាធូរជាងនិងធំជាងហើយមាន space មួយចន្លោះក្តារហើយបន្ទាប់មកយើងចាប់ផ្ដើមសរសេរអក្សរអ្វីនៅខាងក្នុងនេះគឺគេឲ្យឈ្មោះថា attribute attribute នេះគឺជាអ្នកកំណត់លក្ខណៈឲ្យ take នោះមានន័យថានេះគឺជា take font ដូច្នេះយើងត្រូវដឹងថា font គឺមាន font ច្រើនប៉ុន្តែ attribute គឺជាអ្នកកំណត់ឲ្យតើ font នោះគឺ font អីគឺ font Comics Sans MS ដូច្នេះ font នេះវានឹងផ្លាស់ប្ដូរទៅតាម attribute font អីគេគឺ font Comics ចុះsize ក៏ជា attribute ដែរប៉ុន្តែជាអ្នកកំណត់ទំហំឲ្យតើទំហំ font យើងនេះមានទំហំប្រមាណដូចជាសរសេរនេះគឺមានទំហំ2អូខេតោះយើងចាប់ដើមទៅមើលមួយជួរខាងក្រោមបន្តទៀតគឺមានថា A2 align center មានន័យថា take នេះគឺជា take A2 ចំពោះ attribute របស់វាគឺ attribute align ដែលស្មើជាមួយនឹង center អូខេនេះគឺជា attribute របស់វាដែលមាន value វាគឺ center មានន័យថា take A2 ធម្មតាគឺវាចាប់ដើមពីខាងឆ្វេងប៉ុន្តែនៅពេលដែលយើងដាក់ align center ដូចនេះវានឹងបដូរទីតាំងមកនៅចំកណ្ដាលវិញតោះឥឡូវយើងចាប់ដើមអនុវត្តអ្វីដែលយើងបានបង្ហាញអំបញ្ញមិញគឺខ្ញុំសរសេរទៅលើអ្វីដែលយើងបានសរសេរខាងដើមខាងមុនជា font open with notepad បន្ទាប់មកខ្ញុំលុបអ្វីចោលទាំងអស់បន្ទាប់មកយើងសាក់តែកូដ font face ស្មើហើយជាមួយនឹង comics .sans size ស្មើជាមួយនឹង2អូខេបន្ទាប់មកដាក់ពាក្យថា this is my font ដាក់ /font អូខេខ្ញុំសុំ save បន្ទាប់មកទៀតខ្ញុំចុច view មើលនេះគឺជា font comics តែយើងបាន change វាចុះបើសិនបើខ្ញុំដូរ size តើមានលក្ខណៈផ្លាស់ប្ដូរយ៉ាងម៉េចដែរតោះយើងសាកអនុវត្តទៅមើលបើសិនបើខ្ញុំដាក់ size ថា10ខ្ញុំចុច save បន្ទាប់មកខ្ញុំចុច refresh ទៅលើ page របស់យើងដើម្បីវាផ្លាស់ប្ដូរអ្វីដែលយើងបាន update អូខេនេះគឺជា font comics អូខេចុះបើសិនបើខ្ញុំដូរ font ផ្សេងពីព្រោះក្នុងកុំព្យូទ័រមួយតែងតែមាន font ជាច្រើនដែលយើងចង់បាន change ទៅតាមមួយអូខេឥឡូវខ្ញុំសុំចុចមើល font នៅក្នុងកុំព្យូទ័ររបស់ខ្ញុំបន្តិចនេះគឺជា font ក្នុងកុំព្យូទ័ររបស់ខ្ញុំគឺមានច្រើនអូខេឥឡូវនេះខ្ញុំសាក់ដូរមក font ខ្មែរគឺជា font នៃគេ Lemon វាមានច្រើនអញ្ចឹងខ្ញុំសុំដូរដាក់ Lemon Aeon គេខ្ញុំសុំ copy បន្ទាប់មកខ្ញុំផាសនៅក្នុងនេះបន្ទាប់មកទៀតខ្ញុំចុច save ខ្ញុំ refresh ទៅលើ page របស់ខ្ញុំវានឹងដូរមកជាអក្សរខ្មែរ font ខ្មែរវិញប៉ុន្តែមានន័យអានដាច់ដោយសារយើងសរសេរខុសឥឡូវនេះខ្ញុំសុំលុបថេចោលខ្ញុំដាក់ពាក្យថាសាលាខ្ញុំចុច save បន្ទាប់មកខ្ញុំ refresh អញ្ចឹងនៅក្នុងនេះវានឹងចេញពាក្យថាសាលាគឺ font ខ្មែរសរុបមក take font គឺប្រើសម្រាប់ change font attribute face
គឺប្រើសម្រាប់ដូរ style របស់ font ហើយនឹង size ប្រើសម្រាប់ដូរទំហំរបស់ font ហេតោះឥឡូវយើងចាប់ដើមសាក attribute នឹង font មួយទៀតគឺ font ចាប់ដើមសកូត H2 អូខេ H2 ពាក្យថា heading 2ខ្ញុំចុចពាក្យ cell បន្ទាប់មកខ្ញុំសូមបញ្យល់លើ browser របស់យើងគឺវាដូរដាក់ heading 2ប៉ុន្តែ attribute មិនទាន់មាននៅក្នុង H2 ទេដូច្នេះខ្ញុំសូមដូរ attribute របស់វាគឺដាក់ align ស្មើជាមួយ center ហើយខ្ញុំចុចពាក្យ cell បន្ទាប់មកទៀតខ្ញុំចុចពាក្យ refresh គឺវានឹងរត់មករកទីតាំងនៅកញ្ចំកណ្ដាលប៉ុន្តែចំពោះ align គឺមាន3ប្រភេទគឺមាន left right និង center ឥឡូវខ្ញុំសូមដូរមកដាក់ right វិញសុំ cell តមក view មកគឺវាអញ្ជើញទៅរកខាងស្ដាំវិញចុះបើសិនបើខ្ញុំដាក់ left cell refresh មកគឺវារត់មកខាងស្ដាំវិញខាងឆ្វេងវិញសុំទោះបន្ទាប់មកទៀតចុះបើសិនបើខ្ញុំដូរដាក់ H1 វិញតើវាផ្លាស់ប្ដូរទៅតាមនឹងដែរទេអូខេឥឡូវយើងសាកល្បងទៅមើលទៅមួយ take 1 heading 1 cell បន្ទាប់មកទៀតខ្ញុំចុចពី refresh អូខេវានៅដោយសារទីតាំងនៅខាងឆ្វេងដែរដោយសារ align យើងស្មើជាមួយ left ចុះបើ align យើងដូរដាក់ center វិញអូខេគឺវាបដូរទីតាំងមកកណ្ដាលដែរដូចជា H2 ដែរដូច្នេះសរុបមក H1 រហូតទៅដល់ H6 មានថា H1 H2 H3 H4 H5 និង H6 គឺមាន attribute align ដូចគ្នាគឺយើងអាចប្រើបានដូចគ្នា